ជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងវេលាអាត្មានេះ Channel សុខហេរីដឺនិងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាជាតិមួយដែលខ្លឹមសារនៃព័ត៌មានគឺនិយាយតាក់ទងទៅនឹងជំនួបរវាងកីឡាករចន្ទរតនាដែលត្រូវជួបជាមួយនឹងកីឡាករចិនបាទគឺស៊ីវៃនៅក្នុងកម្មវិធី ហើយថ្ងៃនេះគឺព័ត៌មានគឺនិយាយលំអិតអំពីដៃគូរបស់គាត់របស់គីឡាករចិនដែលមានឈ្មោះថាស៊ីវៃនេះតតែម្ដងអញ្ចឹងសំណារបស់បងប្អូនប្រិយមិត្តទាំងអស់គ្នាទៅតាមដានអត្ថបទព័ត៌មានកីឡាប្រដាល់កុនជំរោះ ជើងខ្លាំងគុនជំរោះរបស់កម្ពុជាកីឡាករចន្ទរតនានិងបង្ហាញវត្តមានលើសង្វៀនវ៉ាន់ឆែមពីនស៊ីបទល់នឹងកីឡាករចិនវ៉ៃស៊ីនៅថ្ងៃទី18ខែធ្នូឆ្នាំ2020ខាងមុខនេះគឺជាការឡើងសង្វៀនវ៉ាន់លើកដំបូងរបស់រតនាចាប់តាំងពីប្រកួតចុងក្រោយនៅខែសីហាឆ្នាំ2013បីប្រកួតចុងក្រោយរបស់រតនាលើសង្វៀនធំជាងគេក្នុងអាស៊ីមួយនេះបានឈ្នះទាំងអស់ដោយចុងក្រោយផ្ដួលកីឡាករគុយបា កាស្តាវ៉ាឡាត់ឥឡូវងាកមកមើលប្រវត្តិរបស់វ៉ៃស៊ីក៏មិនធម្មតាដែរគេមានវ័យទៅ29ឆ្នាំប៉ុណ្ណោះនិងធ្លាប់សាងកំណត់ត្រាយ៉ាងល្អឈ្នះ4ប្រកួតជាប់គ្នាក្នុងកម្មវិធី ONE ហេរ៉ូសេរី ONE ហេរ៉ូសេរីគឺជាកម្មវិធីផ្នែកមួយរបស់ ONE Championship ដែលតែងតែរៀបចំនៅប្រទេសចិនដើម្បីស្វែងរកកីឡាករចិនល្អៗឲ្យឡើងមកប្រកួតកម្មវិធីធំ បន្ទាប់ពីធ្វើបានល្អនៅវ៉ាន់ហេរ៉ូសេរីកីឡាករកំពុងមួយម៉ាត់70រូបនេះបានឡើងទៅប្រកួតក្នុងកម្មវិធីវ៉ាន់វ៉ូរីយើសេរីណាញយកឈ្នះកីឡាករហ្វីលីពីនរុកគីបាក់ថុលក្នុងទឹកទី1គេចំណេះផ្ទួនផ្ទួនប្រាំប្រកួតជាប់គ្នាវ៉ៃស៊ីទទួលបានឱកាសឡើងប្រកួតក្នុងកម្មវិធីធំរបស់វ៉ាន់បាក់ជើងខ្លាំងរបស់ហ្វីលីពីនដានីគីងហ្គាតសម្រាប់ប្រកួតនេះវ៉ៃស៊ីធ្វើមិនបានល្អឡើយ ពលចាញ់ដានីដែលបន្ទុកក្រោយប្រកួតគ្នាអស់3ទឹកកាលពីចុងខែមករាឆ្នាំ2020រឿងពិសេសមួយទៀតក្រៅពីប្រកួត MMA ជើងខ្លាំងវ៉ៃស៊ីក៏ធ្លាប់ប្រកួត Kickboxing ផងដែរដូច្នេះបងប្អូនប្រិយមិត្តបានជម្រាបរួចមកហើយអំពីសមត្ថភាពក៏ដូចជាប្រវត្តិប្រកួតរបស់កីឡាករចិនវ៉ៃស៊ីឬស៊ីវ៉ៃដែលជាដៃគូត្រូវជួបកីឡាករចិនរតនារបស់កម្ពុជាយើងនៅក្នុងខែធ្នូថ្ងៃទី18ឆ្នាំ2020នេះ ហើយប្រវត្តិរបស់កីឡាករចិនរូបនេះគឺ5ប្រកួតចុងក្រោយគឺគាត់ឈ្នះ4និងចាញ់1ដោយគាត់បានបាទកាន់កំណត់ត្រាបាទរបស់គាត់នោះគឺ4ប្រកួតបាទឈ្នះជាប់គ្នាទាំងអស់បាទហើយដោយការឈ្នះ4ប្រកួតជាប់គ្នាហើយបានធ្វើឲ្យគាត់ឡើងទៅជួបកីឡាករជើងខ្លាំងរបស់ហ្វីលីពីនប៉ុន្តែបានចាញ់បន្ទុកបាទសម្រាប់ប្រកួតទី5របស់គាត់ហើយក្រៅពីនេះគាត់ក៏ធ្លាប់ប្រកួតបាទលក្ខណៈគេហៅថា Kickboxing ផងដែររបស់ស្ថាប័នបាទ ONE Championship មួយនេះអញ្ចឹងយើងសង្ឃឹមថាចន្ទរតនានឹងប្រខាត់ត្រៀមខ្លួនបានល្អដើម្បីទទួលជាមួយនឹងកីឡាករចន្ទរនេះនឹងសង្ឃឹមថាគាត់ទទួលបាននៅលទ្ធផលមួយក៏ប្រសើរនៅក្នុងការប្រកួតមួយនេះខ្ញុំបាទក៏សូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាប្រដាល់ MMA មួយនេះត្រឹមតែប៉ុណ្ណេះជាចុងក្រោយសូមបងប្អូនប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីនិងភ្លាមៗមុនគេពី Channel SokhengReader សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា